ជាយ៉ាងយកតាយ៉ាងជេយោបាសមកសុខោតាយ៉ាងកោយោវត្តឆេវត្តសោវត្តឆោឆោឆោណាគេបរៀនអីហ៎ព្រួយឯងចំព្រួយឯងបរៀនហ្នឹងឯងណាហ៎កណាបរៀនហ្នឹងឯងមើលកណាបរៀនចឹងឯងមែនទេកណាបរៀនចឹងឯងអើអត់ណាសូកេសាមើលសូមអាចរាងវតយ៉ាងកាយបតវងអភិអតិសេសតេចុធោអើចាំតែបាទស្រេចសូមបងអាចយ៉ាងវតយ៉ាងកយេអាចយ៉ាងវតយ៉ាងកយោអភិសេសតេឆោឆោអើណាសូសាណាលេណាសូណាលេអាចរាងវតយ៉ាងកាយបតវងអតិសេសតេចុធោអាចេរាងវតយ៉ាងកយោវតសងវតសេរតិឆោឆោឆោអីអីកណាបរៀនចឹងហើយអត់ដឹងបងអត់ដឹងអត់ដឹងទេចឹងមិនដឹងចាំមិនមិនថាកណាបរៀនចឹងហ្នឹងលេងដល់លេងហ្នឹងអាណាសុំណាស់ទៀតអាចស្ដាប់គេអាចេរាងវតយ៉ាងកយោបតវងអតិសេសតិឆោឆោអាចរាងវតយ៉ាងកាយោវតវងវតសេវតឆឆឆអាចរាងញ៉ាត់អរណរសោទៀតសោទៀតអាចរាងវតយ៉ាងកាយោបតវងអតិសេសតិឆឆអាចមកទៀតអាចរាងវតយ៉ាងកាយោបតវងអតិសេសតិឆឆស្ដាប់គេអាចមកទៀតអាចរាងវតយ៉ាងកាយបតវងអតិសេសតិឆោធោអាណាណាអាចរាងវតយ៉ាងកាយវតសេវតសងវតនំអីមែនអីមែនបានតោះទៅអីហ្នឹងហ៎ហ៎ណាបានតោះចឹងតែអីចឹងបាទអញ្ចឹងដល់ទៀតហ៎ស្ដាប់គេហ៎ស្ដាប់គេស្ដាប់គេអចរាងវតយ៉ាងកាយបតវងអតិសេសតិឆោធោអោមកទៀតអចរាងវតយ៉ាងកាយបតវងអតិសេសតិឆោធោអោណឹងណាស់អចរាងវតយ៉ាងកាយវតវងវតសេវតសងវតសាស្អីគេយកវតសាហ៎ណាមកចេះមកពីណាទៅនឹងចេះមកណាចិត្តថាថាទៅលេខអស់ចេះថាថាទៅអើវាជួនគ្នាហីណាហ៎ណាស្ដាប់គេណាឡើយចាំស្ដាប់គេណាណែណោះនេះអាចរាងវតយ៉ាងកាយបតវងអតិសេសតិឆោតហ៎មកទៀតអាចរាងវតយ៉ាងកាយបតវងអតិសេសតិឆោតហ៎អានេះម្ដងអតិយ៉ាងវតយ៉ាងកាយោអភិសេតតិឆោឆោមិនមែនទៅឆោឆោអញ្ចឹងហ៎អាឡូសូទាំងអស់គ្នាអតិយ៉ាងកាយោបតវងអតិសេសតិឆោឆោទៀតអាសូមអរគុណអាចរាងវតយ៉ាងកាយបតវងបតិសេសតិឆោឆោថតអាសូមតែអតិសេអតិឆោថតថត
អាចរងអាចរងវតាយ៉ាងកាយោវតាវងវតាសេវតេឆោតឆោតឆោតសតេឆោតធោសតេធោធោសតេឆោតធោសតេសោធោអាស្ងាត់ស្ងាត់សតេធោធោអាឡាថាមួយមួយសតេសតេឆោតធោសោធោឆោតធោសោធោឆោតធោសោធោឆោតអូដល់តោឆោតឆោតធោឆោតធោអាឆោតធោសតេឆោតធោសតេឆោតធោអាសតេឆោតធោសតេឆោតធោបថវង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 អតិសេអតិសេសតេឆោតធោសតេឆោតធោសតេឆោតធោតតេធោធោសតេឆោតធោតតតេធោធោសតេសតេសតេធោធោសតេសតេឆោតធោឆោតឆោតធោអាសតេឆោតធោសតេឆោតធោចតេឆតោធិໃສ່ຕ້ອງຫນ້າຕ້ອງແປງນະນະສະເຕຊົດໂທສະເຕຊົດທົດທົດໂທຊົດໂທສະເຕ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 ຊົດໂທຊົດໂທຊົດໂທສະເຕຊົດໂທສະເຕຊົດໂທທະທະເຕຄໍໂທຄະເຕຄໍໂຕຄະເຕໃສ່ຕ້ອງຫນ້າສະເຕសតិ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 ឈុតធោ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 សោធោឈុតធោឈុតធោឆោសអុដតោឈុតឈុតឈុតធោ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 ស្អីគេតោតោឈុតធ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 ោសតិឈុតធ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 ោអាសតិសុទ្ធោសតិសុទ្ធោសតិសុទ្ធោសតិឈុតធោសតិឈុតធោសតិឈុតធោសតិចតោសតិសច្ចោសតិចតោចតិចតោចតិតតៃអរសូត្រសាបានសូត្រសូត្រអស់នេះសូត្រអស់នេះអាចរងវតាយ៉ាងកាយោកតេវិញខតេសេសតេឈោតធោយេអាចរងវតាយ៉ាងកាយោបតាវិញអតេសេសតេឈោតធោយេអាចរងវតាយ៉ាងកាយោបតាវិញអតេសេសតេឈោតធោយេអាចរងវតាយ៉ាងកាយោបតាវងអតិសេសតេឈោឈោមកណងតែអាចរងវតាយ៉ាងកាយោវតាសូសូធោស្អីគេអាឡោះស្ដាប់អានេះសូនមួយសូនស្ដាប់អាចរងវតាយ៉ាងកាយោបតាវងអតិសេសតេឈោធោមកណងទៀតអាចរងវតយ៉ាងកាយោបថាវងអតិសេសតេឈុតោណងទៀតអាចរងវតយ៉ាងកាយោបថាវងអតិសេសតេឈុតោអាចរងវតយ៉ាងកាយោអធសោតសោតោ
បាទឡើងទៀតអាចិរាងវតាយ៉ាងវត្តោអាសាមីអាចិយ៉ាងវតាយ៉ាងចែយោអភិសេអតិសោតសោតធោអរសោតដាក់ស្រាប់អចេរងវតយ៉ាងកាយោបថាវំអតិសេសតិចុធោអចេយ៉ាងយតយ៉ាងចេយោបសមោសុខោ